អស់លោកអេដាមអស់លោកទាំងអស់ដែលជាសមាជិកសមាជិកានៃអង្គពិធីទាំងមូលជាទីមេត្រីថ្ងៃនេះខ្ញុំនឹងភរិយាមានសេចក្តីសោមនស្សរីករាយដោយបានចូលរួមក្នុងពិធីអបអរសាទរទិវាអន្តរជាតិនារី8មីនាខួបលើកទី108ដែលប្រមធ្វើឡើងក្រោមប្រធានបទលើកកម្ពស់សមភាព gender និងការគាំពារសង្គមដើម្បីអភិវឌ្ឍធនធានមនុស្សសម្រាប់ឆ្នាំ2019នៅក្រសួងមហាផ្ទៃនៅពេលនេះក្នុងនាមថ្នាក់ដឹកនាំនិងមន្ត្រីរាជការក្នុងក្រសួងមហាផ្ទៃខ្ញុំនិងភរិយាខ្ញុំសូមលំអោនកាយថ្វាយបង្គំនិងថ្លែងអំណរប្រគុណសម្តេចព្រះមហាក្សត្រីមុនីនាថសានុព្រះវររាជមាតាជាតិខ្មែរក្នុងសន្តិភាពសេរីភាពនិងសេចក្តីថ្លៃថ្នូរដែលព្រះអង្គតែងតែយកប្រតីទុកដាក់ចំពោះសុខទុក្ខប្រជារាស្ត្ររបស់ព្រះអង្គពិសេសគឺស្ត្រីប្រកបដោយប្រតីមនុស្សធម៌អាណិតស្រឡាញ់នឹងជួយដោះស្រាយទុកលំបាកតាមរយៈការកបាតក្រហមកម្ពុជាក៏ដូចជាព្រះរាជអំណោយផ្ទាល់របស់ព្រះអង្គទូព្រះបង្គំខ្ញុំប្រកាសថាខ្ញុំនិងភរិយាសូមលើកហាត់បួងសួងដល់គុណព្រះរតនត្រ័យបារមីព្រះស្វេតឆ័ត្រនិងដួងព្រះវិញ្ញាណខន្ធនៃព្រះមហាក្សត្រគ្រប់ជំនាន់ជាពិសេសព្រះបរមរតនកោដ្ឋសូមទ្រង់ព្រះប្រទានពរជ័យសិរីមង្គលគ្រប់ប្រការថ្វាយព្រះបូរីមាតាជាតិខ្មែរសូមព្រះអង្គមានជន្មាយុយឺនយូរប្រកាយពលមមួនត្រង់គង់ជាម្លប់ដ៏ត្រជាក់សម្រាប់ប្រជារាស្ត្រកម្ពុជាអស់កាលជាអង្វែងតរៀងទៅទន្ទឹមនេះក្នុងនាមមន្ត្រីរាជការក្រសួងមហាផ្ទៃសូមទេវតាឆ្នាំថ្មីនិងបារមីវត្ថុស័ក្តិសិទ្ធិគ្រប់ទិសទីប្រទានពរជ័យស្រីមង្គលនិងតាមថែរក្សាលោកជំទាវសម្តេចវិបុលសេនាភក្តីសៃឈុំលោកជំទាវសម្តេចអគ្គមហាបញ្ញាចក្រីហេងចម្រិនសម្តេចកិតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនព្រមទាំងថ្នាក់ដឹកនាំជាស្ត្រីនៅគ្រប់កម្រិតទាំងថ្នាក់ជាតិក្រោមជាតិនិងមន្ត្រីរាជការជាស្ត្រីក៏ដូចជាប្រជាពលរដ្ឋជាស្ត្រី
សូមមានសុខភាពល្អបរិបូរដើម្បីរួមចំណែកដល់បុព្វហេតុកិច្ចការសង្គមនៃប្រទេសជាតិរបស់យើងខ្ញុំសូមជ្រាបយកឱកាសនេះដើម្បីថ្លែងនៅការកោតសរសើរចំពោះក្រុមការងារ Gender សុខមហាផ្ទៃដែលមានលោកជំទាវជួងអេងជាប្រធានដែលបានខិតខំប្រឹងប្រែងហើយមានការចូលរួមពីគ្រប់អង្គភាពចំណុះក្រសួងមហាផ្ទៃបំពេញភារកិច្ចបានយ៉ាងល្អប្រសើរក្នុងការខិតខំលើកកម្ពស់នៅសមភាព gender នៅគ្រប់កម្រិតហើយដោយឡែកសម្រាប់នៅថ្នាក់ដឹកនាំក្រសួងមកដល់បច្ចុប្បន្ននេះមានរដ្ឋលេខាធិការជាស្ត្រីមួយរូបហើយអនុរដ្ឋលេខាធិការជាស្ត្រី9រូប9ទេ5មិនមែន9ទេខ្ញុំច្រឡំ5រូបមើលសុំឡើងឈរនេះមើលនឹងហើយ5រូបនេះគឺជាសមិទ្ធផលមួយហើយទន្ទឹមនេះនៅតាមអគ្គនាយកកឋាននិងនាយកកឋានអង្គភាពនានានៅថ្នាក់ក្រោមជាតិពិសេសផ្នែកនគរបាលក៏មានការរៀបចំដោយដែលអ្វីលោកជំទាវអង្គថាបាវីបានគូបញ្ជាក់អំបញ្ញមិញនេះគឺក្រុមការដឹកនាំរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចកម្មាសនាប្រជោជាប្រមុខហើយការខិតខំប្រឹងប្រែងរបស់ក្រសួងកិច្ចការនារីការរួមសហការពីក្រសួងស្ថាប័នពាក់ព័ន្ធដែលក្នុងនោះក៏មានក្រសួងមហាផ្ទៃផងដែរគឺយើងបានធ្វើឲ្យអត្រាចំនួនស្ត្រីបានចូលរួមក្នុងស្ថាប័នដឹកនាំទាំងអង្គការនីតិបញ្ញត្តិនីតិប្រតិបត្តិទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិកាន់តែច្រើនឡើងជាបន្តបន្ទាប់ចំណុចនេះខ្ញុំគិតថាពិតជាឆ្លុះបញ្ចាំងឲ្យឃើញអំពីការប្រាជ្ញាចិត្តការអនុវត្តនៃការប្រាជ្ញាចិត្តរបស់យើងទាំងអស់គ្នាទាំងថ្នាក់ដឹកនាំហើយនិងមន្ត្រីជាស្ត្រីពីព្រោះបើសិនណាជាមានតែការបដិញ្ញាចិត្តរបស់ថ្នាក់ដឹកនាំប៉ុន្តែតួអង្គដែលពាក់ព័ន្ធផ្ទាល់គឺស្ត្រីមិនបានខិតខំប្រឹងប្រែងខ្លួនឯងទេក៏កិច្ចការនេះមិនបានជោគជ័យដូចនេះដែរពីការប៉ុនហើយមកដល់ពេលនេះគឺវាមិនទាន់ទទួលបានជោគជ័យគួរជាទីពេញចិត្តទេប៉ុន្តែការផ្លាស់ប្ដូរគំនិតដ៏ធំដែលពីមុនមកគឺធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្ររបស់យើងនោះវាមិនមែនជារឿងធម្មតាទេបន្តែថាការដែលមិន
សូវឲ្យតម្លៃទៅលើទួលនីតិរបស់ស្ត្រីមកជាការឲ្យតម្លៃទៅលើទួលនីតិរបស់ស្ត្រីនៅពេលនេះគឺវាឆ្លុះបញ្ចាំងឲ្យឃើញពីការផ្លាស់ប្ដូរគំនិតរបស់យើងជាវិជ្ជមានដែលយើងទាំងអស់គ្នាគួរមានមោទនភាពហើយលើកទឹកចិត្តខ្ញុំសង្កេតឃើញថាក្រមការងារក្រសួងមហាផ្ទៃបានខិតខំធ្វើការងារជួយលើកទឹកចិត្តនិងគាំទ្រគ្នាទៅវិញទៅមកព្រមទាំងជួយបង្កលក្ខណៈឲ្យនារីបង្កើនសមត្ថភាពនិងស្វាហាប់ក្នុងការបំពេញភារកិច្ចដែលនាំឲ្យនារីកាន់តែច្រើនត្រូវបានតែងតាំងតម្លើងឋានៈនិងមានសមត្ថភាពកាន់តែល្អប្រសើរទាំងក្នុងការដឹកនាំនិងការអនុវត្តមុខជំនាញនានាខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅផងដែរចំពោះថ្នាក់ដឹកនាំនិងមន្ត្រីក្រសួងមហាផ្ទៃជាបរិសុទ្ធដែលបានរួមសហការគាំទ្រនិងលើកទឹកចិត្តស្ត្រីថាជាដៃគូនិងជាមិត្តរួមការងារដ៏មានសក្តានុពលនិងនាំគ្នាធ្វើការងារយ៉ាងសកម្មប្រុងគ្នារហូតទទួលបានជោគជ័យលើកិច្ចការសំខាន់ៗជាច្រើនរហូតមកខ្ញុំសូមជូនពរនិងលើកទឹកចិត្តឲ្យថ្នាក់ដឹកនាំនិងមន្ត្រីរាជការក្រសួងមហាផ្ទៃក្រុមដាប់ថ្នាក់ទាំងអស់បន្តប្រពៃណីធ្វើការងារដែលប្រកបដោយស្មារតីសាមគ្គីភាពឯកភាពការទទួលខុសត្រូវមានវិន័យថ្លៃថ្នូរចេះគោរពនិងឲ្យតម្លៃគ្នាទៅវិញទៅមកដើម្បីឲ្យសម្រេចគោលដៅរួមរបស់ក្រសួងមហាផ្ទៃយើងបន្ថែមលើនេះខ្ញុំក៏សូមថ្លែងអំណរគុណចំពោះគ្រប់ក្រសួងស្ថាប័នដែលបានចូលរួមសហការជាមួយក្រសួងមហាផ្ទៃក្នុងការអនុវត្តគោលនយោបាយជាតិជាពិសេសកម្មវិធីកំណែទម្រង់នានាដែលធ្វើឲ្យទទួលបានលទ្ធផលគួរជាទីពេញចិត្តអង្គវិធីទាំងមូលជាទីមេត្រីរាជរដ្ឋាភិបាលកម្ពុជាមានគោលនយោបាយលើកកម្ពស់សមភាព Gender និងការអភិវឌ្ឍធនធានមនុស្សដោយមានចែងក្នុងរដ្ឋធម្មនុញ្ញច្បាប់និងគោលនយោបាយជាតិនានាមានជាអាចផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិឆ្នាំ2019-2030គោលនយោបាយអភិវឌ្ឍប្រកបដោយចីរភាពរបស់រាជរដ្ឋាភិបាលកម្ពុជាជាពិសេសយុទ្ធសាស្ត្រចក្រកោដំណាក់កាលទី4ដើម្បីកំណើនការងារសមធម៌និងប្រសិទ្ធភាពដែលត្រូវបាននិងកំពុងអនុវត្តសម្រាប់នីតិកាលទី6នៃរាជរដ្ឋាភិបាលនេះបន្តទៀតគោលនយោបាយទាំងអស់នេះសុទ្ធតែបានដាក់បញ្ចូលនៅទស្សនៈបញ្ជ្រាប Gender និងជំរុញការលើកកម្ពស់សមត្ថភាពស្ថានភាពជីវភាពស្ត្រីទាំងនៅក្នុងវិស័យសាធារណៈទាំងក្នុងវិស័យឯកជនរាជរដ្ឋាភិបាលកម្ពុជាបានចាត់ទុកនារីនិងបុរសជាដៃគូក្នុងគ្រួសារនិងក្នុងសង្គមជាតិដែលមិនអាចខ្វះបានហើយនារីជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចនិងសង្គមជាតិទាំងនារីនិងបុរសជាធនធាននៃការអភិវឌ្ឍជាតិដោយស្មារតីភាពស្មារតីសិទ្ធិនិងមិនមានការរើសអើងនារីត្រូវបានទទួលការយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលជាពិសេសនៅគ្រប់សមាជិកសង្គមជាកម្មការិនីកសិករពាណិជ្ជករសិប្បករ
សេវាករមន្ត្រីរាជការដោយបានដាក់ចេញជាគោលនយោបាយវិធានការដោយឡែកដឡែកដើម្បីលើកកម្ពស់ការទទួលខុសត្រូវការទទួលបាននៅការយកចិត្តទុកដាក់ក្នុងការផ្ដល់សេវាការគាំពារសង្គមដែលមានរបបពិសេសដោយឡែកសម្រាប់ស្ត្រីមានផ្ទៃពោះការលំហែមាតុភាពការលើកកម្ពស់ការទទួលបាននៅឋានៈទូតនីតិក្នុងមុខតំណែងនិងការផ្ដល់ឱកាសឲ្យស្ត្រីទទួលបានការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសសម្រាប់ការងារមុខរបរជាដើមដល់ឯក្រមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសក៏ដូចជាសម្ដេចអគ្គមហាសេនាបតីជួហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាអនុប្រធានកិត្តិយសតែងតែទទួលយកនៅសំណូមពរពីនារីគ្រប់ក្រសួងស្ថាប័នគ្រប់វិស័យទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិនឹងបានផ្ដល់នៅអនុសាសន៍ដ៏ថ្លៃថ្លាដោយដោះស្រាយបញ្ហានិងបន្តលើកកម្ពស់ស្ថានភាពនិងឋានៈទូរនីតិស្ត្រីឲ្យកាន់តែល្អប្រសើរជារៀងរាល់ឆ្នាំក្នុងនោះក្រសួងមហាផ្ទៃក៏បានរួមចំណែកនៃការទទួលខុសត្រូវក្នុងការអនុវត្តអនុសាសន៍ដ៏មានសារៈសំខាន់នេះផងដែរហើយក៏បានតែងតាំងតែអនុវត្តប្រកបដោយការទទួលខុសត្រូវពោះជារៀងរហូតមកក្នុងនាមខ្ញុំជាប្រធានគណៈកម្មការជាតិលើកកម្ពស់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលមានភារកិច្ចទទួលខុសត្រូវជាប្រតិបត្តិការផងនិងអ្នកដឹកនាំផងខ្ញុំតែងតែយកចិត្តទុកដាក់ក្នុងការលើកកម្ពស់សមភាព Gender តាមរយៈការបញ្ជ្រាបខ្លឹមសារនិងបង្កើតយន្តការក្នុងការលើកកម្ពស់សមភាពនិងសមធម៌ Gender ប្រកបដោយបរិយាប័ន្ននៅគ្រប់យុទ្ធសាស្ត្រនិងសកម្មភាពហើយមានការវាយតម្លៃជាប្រចាំនៅលទ្ធផលនៃការអនុវត្តព្រមទាំងបានធ្វើការកែលម្អជាបន្តបន្ទាប់ការអនុវត្តគោលការណ៍ក្នុងការផ្តល់សេវាសាធារណៈតាមប្រព័ន្ធវិមជ្ឈការនិងវិសមជ្ឈការគឺជាវិធីសាស្ត្រមួយក្នុងការបង្ខិតសេវាឲ្យបានដល់ដៃប្រជាពលរដ្ឋដោយសមធម៌ក្នុងនោះស្ត្រីក្មេងស្ត្រីគឺជាអ្នកទទួលបានភាពងាយស្រួលជាងមុននិងត្រូវបានដាក់បញ្ចូលទៅគ្រប់សកម្មភាពរួមទាំងការពិគ្រោះយោបល់លើកកម្ពស់លើកសំណុំពរនឹងធ្វើការតាមដាននិងកែលម្អរបៀបរបបនៃការផ្ដល់សេវាតាមរយៈការបញ្ចេញមតិដោយផ្ទាល់និងតាមរយៈតំណាងជាដើមនារីក៏ទទួលបានសិទ្ធិក្នុងការឈរឈ្មោះនិងធ្វើជាតំណាងសហគមន៍ឬក្រុមរបស់ខ្លួននៅរាល់ការជ្រើសរើសតាមរយៈការប្រកួតប្រជែងដោយបោះឆ្នោតជាដើមដោយគ្មានការរើសអើងគោលនយោបាយនេះត្រូវបានប្រជាពលរដ្ឋជាពិសេសដែលរីនៅតាមបណ្ដាសហគមន៍ទូទាំងប្រទេសអបអរសាទរនឹងកាន់តែពេញចិត្តដោយការទទួលបានសិទ្ធិនិងផលប្រយោជន៍ពីគោលនយោបាយរបស់រាជរដ្ឋាភិបាលដោយឡែកក្រសួងមហាផ្ទៃ
ក្នុងនាមជាថ្នាក់នាំក្រសួងខ្ញុំតែងតែបានដាស់តឿនក្រោមរំលឹកដល់គ្រប់អង្គភាពស្ថាប័នក្រោមចំណោះទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រមជាតិឲ្យយកចិត្តទុកដាក់ជួយដល់ក្រមការងារ gender ក្រសួងនិងក្រមការងារ gender តាមបណ្ដាអគ្គនាយកដ្ឋាននិងអង្គភាពនីមួយៗដើម្បីសម្រួលដល់ការលើកកម្ពស់សិទ្ធិនិងការទទួលខុសត្រូវរបស់ខ្លួនរបស់ស្ត្រីក្នុងអង្គភាពឲ្យទទួលបានសមធម៌ក្នុងការបែងចែកទូនីតិការទទួលខុសត្រូវសិទ្ធិអំណាចឱកាសនិងផលប្រយោជន៍ស្មើគ្នារវាងស្ត្រីនិងបុរសជាបណ្ដានារីក្នុងវិស័យទាំង3គឺកងកម្លាំងនគរបាលជាតិរដ្ឋបាលស៊ីវិលនិងអង្គភាពពន្ធនាគារតែងបានបង្កើតនៅទិន្នន័យថ្មីនឹងការកើនឡើងចំនួនស្ត្រីក្នុងទូនីតិដឹកនាំអង្គភាពនៅគ្រប់កម្រិតរៀងរាល់អាណត្តិនិងខិតខំបង្កើនបរិមាណស្ត្រីដើម្បីបន្តវេនដឹកនាំទៅអនាគតជាការប៉ុណ្ណោះដែលថាក្រសួងមហាផ្ទៃមិនទាន់បានធ្វើឲ្យកំណើនជាអត្រាភាគរយស្ត្រីក្នុងមុខតំណែងគ្រប់ឋានៈក្រមបានសមស្របនៅឡើយតែជាបណ្ដាយើងបានរៀបចំយុទ្ធសាស្ត្រសម្រាប់ការបង្កើនចំនួនស្ត្រីឲ្យបានសមស្របពីមួយឆ្នាំទៅមួយឆ្នាំឯតាមភាពចាំបាច់គោលការណ៍និងលក្ខខណ្ឌកំណត់រួមទាំងការខិតខំបង្កើនសមត្ថភាពពង្រឹងការទទួលខុសត្រូវដល់ស្ត្រីដល់មន្ត្រីទាំងស្ត្រីនិងបុរសដែលត្រូវបានបង្ហាញឡើងតាមរយៈកិច្ចខំប្រឹងប្រែងបង្កើតស្នាដៃប្រកបដោយស្មារតីទទួលខុសត្រូវនិងទស្សនៈអភិវឌ្ឍដែលគួរឲ្យលើកទឹកចិត្តដើម្បីធ្វើឲ្យសម្រេចគោលដៅក្នុងផែនការយុទ្ធសាស្ត្រសមភាព gender របស់ក្រសួងក្នុងនាមក្រសួងមហាផ្ទៃខ្ញុំសូមបញ្ជាក់អំពីការបណ្ដាញជាថ្មីគឺទី1គឺត្រូវលុបបំបាត់ឲ្យបានដាច់ខាតនៅទស្សនៈឬក៏ការរើសអើង gender នៅក្នុងក្រសួងដែលនាំឲ្យមានភាពលំអៀងរវាងស្ត្រីនិងបុរសក្នុងការវាយតម្លៃអំពីគុណភាពការងាររបស់ស្ត្រីចំណុចនេះខ្ញុំគិតថាមិនមែនជាចំណុចថ្មីទេគឺជាចំណុចដែលយើងបានចាប់ដើមតាំងពីដើមមកប៉ុន្តែមកដល់ពេលនេះយើងមិនត្រូវជាប់ជំពាក់នឹងរឿងនឹងទេបានន័យថាយើងមិនត្រូវនៅមានទស្សនៈបែងចែកទៀតទេចឹងហើយយើងត្រូវតែលុបបំបាត់ប៉ុន្តែទុយទៅវិញដើម្បីឲ្យចេញជាលទ្ធផលជាក់ស្ដែងគឺយើងត្រូវតែខិតខំដើម្បីនឹងលើកកម្ពស់ទូនីតិស្ត្រីតាមរយៈការផ្ដល់នៅទូនីតិភារកិច្ចតាមរយៈការខិតខំប្រឹងប្រែងរបស់ស្ត្រីខ្លួនឯងដើម្បីស្ទុះឡើងពីព្រោះថាយើងក៏មិនចាំបាច់ថាគេលើកទេគេមិនលើកក៏យើងខិតខំលើកខ្លួនឯងអញ្ចឹងគឺថាបរោះក៏ខំជួយជ្រោមជ្រែងស្ត្រីខ្លួនឯងក៏ខិតខំប្រឹងប្រែង
អាហ្នឹងបានទៅរួចបើមិនចឹងទេគឺទៅវាមិនរួចទេចឹងហើយខ្ញុំគិតថាមកដល់ពេលហ្នឹងប្រហែលជាមិនមានទស្សនៈអីចង្អៀតចង្អល់ក្នុងការរៀបចំផ្ដល់តំណែងទូរនីតិខាងដោយសារស្ត្រីដូច្នេះគួរទុកសិនបើនិយាយអញ្ចេះប្រហែលជាមានថាគាត់ជាស្ត្រីមែនប៉ុន្តែគាត់មិនមានសមត្ថភាពអានឹងប្រហែលមានណាជាស្ត្រីមែនប៉ុន្តែសមត្ថភាពប្រហែលជាខ្វះបទពិសោធន៍ខ្វះអីចឹងណាការយល់ដឹងនៅខ្សត់ខ្សោយឬក៏មានបញ្ហាសុខភាពមានបញ្ហាអីអានឹងគឺរឿងអាចនឹងមានបញ្ហាហ្នឹងប៉ុន្តែនៅដល់ពេលថានៅសេះសល់ថាការចង្អៀតចង្អល់មិនតែងតាំងស្ត្រីដូចជាមិនមានទេអញ្ចឹងខ្ញុំគិតថាទស្សនៈនេះប្រហែលជាបើនៅសេះសល់តិចតួចណាតិចតួចណានេះដែលជាមោទនភាពរបស់យើងទាំងអស់គ្នាមោទនភាពរបស់យើងទាំងអស់គ្នាដែលយើងបានធ្វើការងារនឹងគាត់ថាជាការយល់ដឹងរួមយើងថាកិច្ចការនេះមិនអាចដល់ណាម្នាក់ធ្វើបានទេមិនមែនតែស្ត្រីក៏តែខាងស្ត្រីធ្វើបានឬក៏ខាងបុរសធ្វើបានទេទាល់តែទាំងអស់គ្នារួមគ្នាធ្វើហើយជាក់ស្ដែងកន្លងទៅគឺដូចបានបញ្ជាក់ខាងលើហើយហើយលោកជំទាវអង្គថាបវីក៏មានតួលេខជាក់លាក់តកតងនឹងកំណើនអត្រាកំណើននៃស្ត្រីដែលបានទទួលតួនាទីបាទតួនាទីនៅថ្នាក់ជាតិនិងថ្នាក់ក្រមជាតិបាទនេះជាការរីកចម្រើនរបស់យើងហើយដែលយើងត្រូវខិតខំប្រឹងប្រែងទៀតប្រឹងប្រែងតទៅទៀតហើយបញ្ហានេះមែនតើទៅទោះបីថានៅលើសកលលោកក៏ដោយមានប្រទេសតិចណាស់ដែលធ្វើបានដែលយើងដឹងទាំងអស់គ្នាតិចណាស់ធ្វើបានប្រទេសលោកកលិចហើយប្រទេសដែលមានបញ្ហាហ្នឹងមុនគេការប៉ះទៅរឿងនៅស្រុកគាត់ហ្នឹងមុនគេទេដូចហើយទៅគាត់យកមេរៀនដកពិសោធន៍ហ្នឹងមកបានបង្កើតជាទីវាហ្នឹងសម្រាប់សកលលោកទាំងមូលមិនកើតឡើងនៅសហរដ្ឋអាមេរិកបាទប៉ុន្តែអាមេរិកមកដល់ពេលនេះគាត់មិនទាន់មានប្រធានាធិបតីជាស្ត្រីទេនៅនេះបោះឆ្នោតប៊ីចតែជាប់ហើយគឺមុនមិនធ្លាក់បាត់ទៅតែប្រទេសផ្សេងមាននាយករដ្ឋមន្ត្រីស្ត្រីឬក៏ប្រធានាធិបតីព្រះមហាក្សត្រអីអានឹងគឺមានហើយសម្រាប់យើងខ្ញុំគិតថាមកដល់ពេលនេះយើងសមិទ្ធផលដែលយើងតំណាងបាននេះវាជាមោទនភាពជាជោគជ័យមួយធំប៉ុន្តែទោះបីយ៉ាងណាក៏ដោយយើងខិតខំធ្វើឲ្យទៅជាជាក់ស្ដែងធ្វើទៅជាជាក់ស្ដែងថែមទៀតបានន័យថាជាកន្លងទៅយើងបានកំណត់យើងបានកំណត់ព្រោះទីថានៅឋានៈអគ្គនាយកដ្ឋានយ៉ាងហោចឲ្យមានស្ត្រីម្នាក់ជាអគ្គនាយករងប៉ុន្តែជាអគ្គនាយកក៏យើងអត់មានហាមឃាត់ដែរស្ត្រីជាអគ្គនាយកជាអគ្គនាយករង
ឲ្យយ៉ាងហោចឲ្យមានម្នាក់យ៉ាងហោចអញ្ចឹង2នាក់ក៏អត់ខុស3នាក់ក៏មិនខុសដែរនៅនយោបាយឋានក៏ដូចគ្នាអញ្ចឹងធាននយោបាយឋានជាស្ត្រីអនុធាននយោបាយឋានយ៉ាងហោចម្នាក់ក៏វាអត់ខុស2នាក់ក៏មិនខុសប៉ុន្តែបើម្នាក់អត់បានទេបានទេនៅតាមខេត្តស្នងការឋាននគរបាលក៏ដូចគ្នាអញ្ចឹងយ៉ាងហោចស្នងការរងម្នាក់យើងបានកំណត់ឲ្យធ្វើបានធ្វើបានបញ្ហានឹងធ្វើបានប៉ុន្តែគាត់ថាមន្ត្រីយើងមួយចំនួននៅមានដែរនៅមានយោបល់នៅមានទស្សនៈខ្លះដែរមិនមែនអត់ទេគឺថាបើបានម្នាក់ហើយយើងថាយ៉ាងហោចម្នាក់ប៉ុន្តែបានម្នាក់ហើយគាត់ដូចស្កប់ស្កល់ណាបើតលម្នាក់នឹងគាត់អត់ថេតឬមួយគាត់មានបញ្ហាអីទៅគាត់លាលែងឬគាត់ឈប់ទៅបានទៅរកម្នាក់ទៀតអានឹងកុំឲ្យមានអញ្ចឹងថាបើមាន2នាក់មាន3នាក់ដែលមានសមត្ថភាពនឹងយើងប្រគល់ឲ្យគាត់ទៅបាទគាត់គាត់ទៅនៅខាងរដ្ឋបាលថ្នាក់ក្រមជាតិអានឹងយើងក៏កំណត់ដែរនឹងធ្លាប់បាននិយាយហើយថាអភិបាលឥឡូវមានចវាយខេត្តតែមួយឯងស្ត្រីមានតែកោះកងមួយទេក្រៅពីនោះសិទ្ធិបរោះទាំងអស់ថ្ងៃក្រោយទៅយើងខិតខំកន្លែងផ្សេងទៀតមានស្ត្រីយើងដាក់ជាអភិបាលខេត្តនឹងជាស្ត្រី2 3ខេត្តអីចឹងទៅគឺវាអត់ខុសហើយប៉ុន្តែរងបានស្ដីថាបើអភិបាលខេត្តនឹងហើយជាស្ត្រីហើយរងមិនបាច់ស្ត្រីទៀតក៏មិនមែនចឹងដែរទេបន្ថែមរងជាស្ត្រីហើយអភិបាលក៏ជាស្ត្រីវាក៏អត់ខុសដែរអត់មានច្បាប់ណាហាមទេមានតែលើកទឹកចិត្តខេត្តក៏អញ្ចឹងរាជធានីក៏អញ្ចឹងនៅតាមក្រុងស្រុកខណ្ឌក៏ដូចគ្នាអញ្ចឹងនេះហើយជាបញ្ហាអញ្ចឹងបានថាស្រមៃដូចខ្ញុំមកលើកខាងដើមថាយើងខំទាំងអស់គ្នាខំប្រឹងប្រែងទាំងអស់គ្នាហើយចាំមើលជំរឿនប្រជាពលរដ្ឋជំរឿនប្រជារាស្ត្រជំរឿនទូទៅជំរឿនទូទៅដែលបានចាប់ផ្ដើមពីថ្ងៃ3ថ្ងៃ3ខែមីនានេះរហូតទៅដល់ថ្ងៃ13នឹងបញ្ចប់ហើយពេលនឹងយើងដឹងថាស្ត្រីច្រើនជាងបុរសឬបុរសច្រើនជាងស្ត្រីណាហើយស្ថានភាពផ្សេងទៀតយ៉ាងម៉េចយើងបានទិន្នន័យនោះបានព័ត៌មានទាំងឡាយនោះដើម្បីយកមកធ្វើផែនការជាតិរបស់យើងផែនការជាតិរបស់យើងហើយចំណុចទី2នេះដូចបានលើកឡើងហើយគឺថាពិនិត្យលទ្ធភាពដើម្បីជ្រើសរើសនឹងតែងតាំងស្ត្រីក្នុងមុខតំណែងដឹកនាំអង្គភាពតាជាក្រុមភាពអានឹងគឺថាយើងកំពុងធ្វើទៅហើយកំពុងធ្វើជាគោលការណ៍ដែលយើងបានដាក់ចុះមកដូចជាអត់មានចន្លោះទេដូចអត់មានចន្លោះទេធ្វើបានអស់ហើយតាអញ្ចឹងហ៎បាទអភិបាលរងជាស្ត្រីនៅខេត្តហ្នឹងមានអស់ហើយអត់មានកន្លែងណាខ្វះទេអភិបាលរងស្រុកក្រុងខណ្ឌគឺមានអស់ហើយជាស្ត្រីស្នងការរងស្នងការឋាននគរបាលតាមខេត្តហ្នឹងរងក៏មានអស់ហើយ
នាយកដ្ឋានជាស្ត្រីប្រហែលនៅខ្វះមិនដឹងឯងខ្ញុំមិនច្បាស់ទៅហ្នឹងតាមអង្គភាពនៅក្រសួងនេះអគ្គនាយកជារងជាស្ត្រីមានអស់ហើយមិនអញ្ចឹងអគ្គស្នងការដ្ឋានក៏បាននោះនេះរងហើយបើមានពីណាមួយទៀតយើងដាក់មួយទៀតទៅអគ្គតសញ្ញានកម្មក៏មានដែរតសញ្ញានកម្មណានេះពីអ្នកនោះខ្វះនេះយារួមគឺថាតាមអ្វីតាមដែលផែនការដែលយើងបានដាក់មកគឺអនុវត្តអស់ហើយអនុវត្តហើយអត់មានបញ្ហាទេគាត់ថាតែខ្ញុំចង់និយាយមិញថាបើផែនការប៉ុណ្ណឹងកុំថាំងប៉ុណ្ណឹងបានហើយកុំដាក់មកទៀតវាសល់វាអត់មានសល់ទេកាលណាគាត់ធ្វើការបានគឺត្រូវដាក់ថែមមានទូតខ្លះមកស្រុកខ្មែរមិនដែលឃើញប្រុសទេស្រីទាំងអស់ហ្មងទូតស្រុកខ្មែរទេសង្កេតមើលទូតអូស្ត្រាលីនេះមួយទូតអូស្ត្រាលីនឹងប្រុសដំបូងនៅប្រធានគេហៅថាប្រធានបេសកកម្មហ៎ហើយមានបញ្ហាទៅតាំងពីនោះមកស្រីរហូតហ្មងមួយមកស្រីមួយមកស្រីហើយទូតណាទៀតទេខ្ញុំមិនចាំអស់ទេប៉ុន្តែថាបើខ្ញុំគាត់គាត់ទូតអូស្ត្រាលីស្រីរហូតឥឡូវនឹងមានណែពីមុននោះកាណាដាក៏ស្រីបើលើកាណាដាគាត់នៅនាវាស្ថានមកគាត់នៅបាងកកពីមុននៅស្រុកខ្មែរក៏ស្រីត្រីឥឡូវនេះក៏ស្រីដែរអង់គ្លេសមិនស្រីដែរហ្នឹងបារាំងទៀតស្រីទៀតច្រើនណាស់ស្រីតែយើងក៏មានដែរយើងទូតយើងស្ត្រីមានដែរអូម៉ាទូតនៅអង់គ្លេសសប្ដថ្ងៃហ្នឹងគឺជាស្ត្រីដែរអញ្ចឹងរឿងនេះគឺវាកាន់តែវិវត្តទៅមុខហើយយើងបានទទួលជោគជ័យហើយអញ្ចឹងឥឡូវគាត់ថាយើងដូចថាយើងខិតខំថែមទៀតថាកុំផ្អែកទៅតាមផែនការបើមានលើសពីហ្នឹងក៏វាអត់ខុសចង់និយាយយ៉ាងនេះអញ្ចឹងគឺថាកំណត់ថាមួយយ៉ាងតិចមានន័យថា2ក៏អត់ខុសដែរ3ក៏អត់ខុសដែរអានឹងអញ្ចឹងក្នុងក្រុមប្រឹក្សាឧទាហរណ៍ថាក្រុមប្រឹក្សាមាន11នាក់11នាក់ស្ត្រី6នាក់ប្រុស5នាក់ក៏អត់បញ្ហាអញ្ចឹងអញ្ចឹងហើយអភិបាលរងអភិបាលរងប្រហែលនាក់អភិបាលរងថា6នាក់ដែរឧទាហរណ៍អភិបាលខេត្ត1អភិបាលរង6ឧទាហរណ៍ទេខេត្តកណ្ដឹងស្រុកអីរងហ្នឹងគឺថា6នាក់ហ្នឹង3នាក់ឬ4នាក់ជាស្ត្រីក៏វាអត់ខុសអាហ្នឹងគឺយើងខិតខំឈានទៅអញ្ចឹងប៉ុន្តែសម្រាប់អ្វីដែលជាផែនការនេះគឺសួងណាមិនដឹងទេប៉ុន្តែសួងមហាផ្ទៃយើងធ្វើបានហើយធ្វើបានអស់ហើយនេះជាមោទនភាពរបស់យើងហើយវានៅសល់បញ្ហាវាអាចថាកន្លងទៅវាក៏ចោតដែរឧបមាថាក្របខណ្ឌនគរបាលបាទនគរបាលមានពេលខ្លះទៅយើងយកប៉លីសជាបរោះទៅឆែកជនសង្ស័យជាស្ត្រីអានឹងខុសខុសមកអញ្ច
ចឹងហើយបានយើងបានកែសម្រួលហើយបញ្ហានឹងមិនឲ្យមានទៀតទេបានន័យថាបើជនសង្ស័យជាស្ត្រីត្រូវតែបលិះជាស្ត្រីដើម្បីការពារអីអង្គរៈឧទាហរណ៍អង្គរៈចឹងអង្គរៈបើថាប្រធានរាជត្រីកាប៉ុណ្ណេះមិនមែនហាមមិនឲ្យយកបរោះទេអាចបរោះជាបង្គោលចឹងទៅក៏ប៉ុន្តែភាកច្រើនគឺស្ត្រីការពារទីហោខ្ញុំមិនធ្លាប់ដែរខ្ញុំធ្លាប់ទៅអាព្រីកខាងត្បូងមិនមែនអ្នកដូចថាជាបលិះធម្មតាមេហ្មងមេបលិះនឹងហ្មងស្ត្រីការពារការពារកូនចៅគាត់អត់ទេអត់ຕົកក្នុងយើងនៅអាទិត្យហ្នឹង2ថ្ងៃដូរម្ដង2ថ្ងៃដូរម្ដងអត់នៅច្រឡាក់ជាប់ត្រឡប់ដងទៅប្រតិភូមួយទៅប្រតិភូមួយដូរឆ្លាស់គ្នាអញ្ចឹងទៅប៉ុន្តែប្រធានអត់ដូរទេទីណាមួយជាស្ត្រីទៀតអញ្ចឹងរឿងអស់នេះវាមិនជារឿងថ្មីទេយើងបានធ្វើអស់ហើយគ្រាន់តែយើងខិតខំថែមទៀតប៉ុណ្ណឹងហើយចំណុចមួយនេះគឺតកតងនឹងរឿងការអនុវត្តនៅការណែនាំរបស់សម្ដេចតេជោតាក់ទងនឹងរឿងស្ត្រីនៅក្នុងពន្ធនាគារកន្លងទៅយើងមានតាមច្បាប់ពន្ធនាគារនេះយើងមានគណៈកម្មការមួយហើយគណៈកម្មការវិនិច្ឆ័យដើម្បីនឹងលើកលែងទោសនិងបន្ធូរបន្ថយទោសអញ្ចឹងហ្នឹងហើយឥឡូវការងារហ្នឹងខ្ញុំថាគណៈកម្មការនឹងធ្វើទៅដែរមិនចឹងគណៈកម្មការធ្វើទៅដែរពីព្រោះវាគ្រប់តួអង្គហើយហើយអាចនឹងមានការបើសិនថាជាមានការចូលរួមពីក្រសួងកិច្ចការនារីឧទាហរណ៍អញ្ចឹងបើនឹងក្រសួងមហាផ្ទៃនេះប៉ៃហំផានជាអនុប្រធាននេះអនុប្រធានអចិន្ត្រៃយ៍ទៀតហ្នឹងហើយរដ្ឋមន្ត្រីក្រសួងយុតិធម៌គឺប្រធានហើយសមាជិកគឺនៅតាមពន្ធនាគារអញ្ចឹងហ៎អកញ្ញុអកញ្ញុកញ្ញុហើយនឹងខាងពន្ធនាគារគេបាយតម្លៃមកអញ្ចឹងមាននយោបាយឋានមានអីនៅហើយមកខ្ញុំនីតិវិធីហ្នឹងតែយើងអ្នកធ្វើច្បាប់ខ្ញុំអ្នកធ្វើច្បាប់ហ្នឹងប៉ុន្តែភ្លេចឯងប៉ណ្ដឹងថាគឺចុងក្រោយហ្នឹងគឺគណៈកម្មការហ្នឹងអ្នកពិនិត្យវាតម្លៃខ្ញុំមិនដែលចូលពាក់ព័ន្ធទេមិនដែលចូលពាក់ព័ន្ធរឿងហ្នឹងទេបាទទុកគណៈកម្មការហ្នឹងគេធ្វើហើយផ្អែកលើការវិតម្លៃសន្តិឋានអ្នកទោសណាបានកែប្រែខ្លួនហើយបំពេញអីថាបំពេញអនុវត្តច្បាប់នេះនោះអនុវត្តច្បាប់បានត្រឹមត្រូវនៅក្នុងពេលឃុំឃាំងហ្នឹងមិនដែលបកការលំបាកឬមួយភាពអន្តរាយនៅក្នុងហ្នឹងហើយបានលត់ដំអប់រំកែប្រែខ្លួនអញ្ចឹងទៅពេលណែមួយឆ្នាំដូចមាន4ដងហ៎3ឯងអា3ដងគាត់ថានេះជាករណីពិសេសណាពិសេសប៉ុន្តែពិសេសយើងយកពេលណាមួយអានឹងវាគាត់ថាជាទេឥឡូវយើងសុំស្នើថារដ្ឋត្រីស៊ូងយុធធរដឹកនាំធ្វើការងារនឹងបាទឥឡូវតល់តែហើយបកលអត់អំប៉ៅអំផានដើម្បីនឹងស្នើទៅរដ្ឋត្រីស៊ូងយុធធរពពោះវាតកតងរឿងច្បាប់រឿងច្បាប់រឿងច្បាប់បើសិនជាករណីធម្មតាក៏គង់រដ្ឋមន្ត្រីយុធធរដែរគឺថាបទុបបថយទោសលើកលែងទោសមិនយ៉ាងទេទូថយទោសឬទោសកាលណាដែលមាន
គឺថាបុណ្យមានណែបុណ្យអីខ្លះយើងបុណ្យណែភ្ជុំបិណ្ឌនេះមួយបាទបាទនឹងហើយតែចឹងបានថាលើនឹងគឺលើក្រសួងមហាផ្ទៃសូមបកគលភារកិច្ចជូនអាដាមប៉ៃហំផានដើម្បីនឹងទៅជែកភាសាជាមួយនឹងក្រសួងយុធរដ្ឋមន្ត្រីក្រសួងយុធរហើយលើកបញ្ហាមកបើសិនណាជាយ៉ាងម៉េចខ្ញុំនឹងត្រៀមដើម្បីនេះពីព្រោះថានឹងវាតកតងនឹងច្បាប់ទម្លាប់ច្បាប់អីនោះបាទឥឡូវនៅតាមពន្ធនាគារទាំងអស់ហ្នឹងវាអ្នកទោសវាមាន 31,552 នាក់អានឹងគិតម្ដងឯហ្នឹងក្នុងនោះស្ត្រី 2,517 នាក់បាទស្ត្រី 2,517 នាក់តែប្រភេទវាមានណែគេហៅថាកំពុងស្ថិតក្នុងនីតិវិធីតុលាការបានន័យថាជនសង្ស័យឬពិរុទ្ធជនហើយនឹងជាតណ្ឌិតអានឹងគេបែងចែកតាមប្រភេទនឹងទៀតអញ្ចឹងគឺថាណែណោអ្នកដែលមែនតើទៅបញ្ហានឹងចេះផងបញ្ហានឹងគឺខ្ញុំបានស្នើហើយប៉ុន្តែមកដល់ពេលនេះមិនទាន់ឃើញរបាយការណ៍ទេតកតងនឹងរឿងដោះស្រាយភាពណែននៅក្នុងពន្ធនាគារនេះអានឹងនិយាយជារួមមិនថាជាស្ត្រីទេគាត់ស្ត្រីទេនិយាយជារួមហើយថាដើម្បីយើងទៅចែកវិភាសាជាមួយស្ថាប័នតុលាការរកវិធីមិនមែនថាដាក់គំនាបឬមួយក៏ទៅបញ្ជាតុលាការអីទេប៉ុន្តែវាបញ្ហាចេះបញ្ហាឧទាហរណ៍គ្រឿងញៀនបាត់ល្មើសមួយចំនួនទៀតដែលយើងឃាត់ខ្លួនយកមកផោះតាននឹងយកមកຕົកតែម្ដងពេលនេះថានាំគ្នាកែច្បាប់នឹងកែច្បាប់គ្រឿងញៀននឹងក៏មិនទាន់ចេញទេកែនឹងចង់និយាយថាពេលដែលរឹបអូសបានផោះតាងមកដូចជាឡានម៉ូតូឬស្អីយ៉ាងទេនឹងតាមម៉ូតូជាដើមគឺយកមកឡៃឡង់លក់បដ ாய் លក់ហើយយើងຕົកលុយនឹងនៅក្នុងកង់មួយឧទាហរណ៍នៅក្នុងកង់មួយទៅហើយអត់អាចណាប្រើបានទេក្នុងចន្លោះអន្តរកាលអន្តរកាលពេលណាគឺចង់និយាយថាមុនពេលដែលតុលាការកាត់សេចក្តីនោះពួកបើមិនចឹងទេអាវត្ថុតាងនឹងវាបាត់យកទៅប្រើប្រាស់នេះប្រើប្រាស់នោះឬមួយក៏ទុកទៅវាពុកវាផុយអស់ទៅដល់តែពេលកាត់ឥឡូវអូម៉ាកាត់ទៅគេទាយកថាកាត់ទៅអ្នកនោះរួចខ្លួនដល់រួចខ្លួនទៅគេទាយរម៉ូតូទាយរឡានគេវិញយើងបានអីសងគេអត់មានបានអីសងគេបញ្ហាហ្នឹងមិនជាបញ្ហាតូចទេអញ្ចឹងមកខ្ញុំស្នើថាសូមឲ្យធ្វើការរឿងហ្នឹងប៉ុន្តែមកដល់ពេលនេះមិនដឹងថាពេលណាយើងអាចជជែកគ្នាបាននឹងនិយាយជារួមទេនិយាយជារួមទេមិនមែនរឿងដល់ឡាយតែស្ត្រីទេចឹងវាមានរឿងពីរទី1គឺថារឿងរួមហ្នឹងក៏យើងត្រូវជំរុញធ្វើហើយទី2រឿងស្ត្រីក៏យើងត្រូវខិតខំអនុវត្តនៅការណែនាំអនុសាសន៍របស់សម្ដេចតេជោតាក់ទងនឹងថា
ខិតខំពុំមានក្នុងចំណោមហ្នឹងមិនមែនអត់ទេមែនអត់ដែរមែនយើងមែនទៅលេងទៅលើកទោសអក្រិតជនទេពួកស្ត្រីខ្លះជាអក្រិតជនដែរទីហោអញ្ចឹងវាមិនមែនអត់ទេទោសធ្ងន់ទោសស្រាលអញ្ចឹងយើងមើលអ្នកណាខ្លះជាអ្នកទៅទោសស្រាលហើយបានអនុវត្តកែប្រែអីចឹងពួកហែអញ្ចឹងទៅឬក៏មានបញ្ហាអីទៀតទៅតាមអនុសាសន៍របស់លោកដើម្បីយើងយកមកអនុវត្តប្រកបដោយភាពជ្រាបវៃទទួលខុសត្រូវនិងភាពបត់បែនបាទបាទអញ្ចឹងខ្ញុំស្នើថាកិច្ចការទាំងពីរហ្នឹងគឺអាដាមប៉ាហំផានដែរដើម្បីទទួលខុសត្រូវចាត់ចែងហើយដល់ឡែកតទៅនឹងបញ្ហាស្ត្រីនេះបញ្ហាទី1ខ្ញុំមិនអបញ្ហាទាំងពីរនឹងនិយាយរួមបញ្ហាទាំងពីរនឹងអារួមពួកខ្ញុំអ្នកជំរុញដែរអញ្ចឹងហើយគឺថាដើម្បីឈានទៅមានការប្រជុំពិគ្រោះពិភាក្សាឬធ្វើតាមរបៀបណាដែលកុំឲ្យប៉ះពាល់ដល់សិទ្ធិអំណាចរបស់ស្ថាប័នទាំងពីរនឹងមួយបើថាយើងប្រជុំស្រួលទេទៅជាយើងទៅបញ្ជាតុលាការបើការបដិស្ថានភាពវាអញ្ចឹងវាណែននៅក្នុងពន្ធនាគារយើងទៅហើយវត្ថុតាងនឹងគឺថាវាបាត់វាបង់អីចឹងទៅពិបាកនឹងរកកន្លែងទុកទៀតបាទបាក់នឹងរកកន្លែងទុកដាក់ទៀតឧទាហរណ៍ថាបត់ល្មើសគ្រឿងញៀនអញ្ចឹងយើងចង់យកអាដេញណែវត្ថុតាងដែលរឹបអូសបានពីគ្រឿងញៀននឹងមកប្រើប្រាស់សម្រាប់ប្រក្រាបគ្រឿងញៀនប៉ុន្តែដល់ហើយយើងធ្វើមិនបានទៅវាខ្វះថវិកាដើម្បីលើកទឹកចិត្តដល់មន្ត្រីប្រយុទ្ធប្រឆាំងគ្រឿងញៀនទីហោទេខ្ញុំឧទាហរណ៍អញ្ចឹងទេសូមបកគលកិច្ចការនេះជូនឯកឧត្តមប៉ាងផានទាំងពីរនឹងទាំងតកតងនឹងបញ្ហាដោះស្រាយភាពណែននៅក្នុងពន្ធនាគារហើយខ្ញុំនឹងគ្រប់ត្រដើម្បីស្ដាប់នៅរបាយការណ៍ហើយនឹងវិធានការទាំងឡាយបន្ទាប់ពីបានទជែកវិភាសាជាមួយនឹងក្រសួងយុទ្ធភ័ពហើយទី2តកតងនឹងស្ត្រីតាមមនុស្សសាសដឹកនាំដល់ពពោះរបស់សម្ដេចតេជោដូចគ្នាយ៉ាងដើម្បីសិក្សាបញ្ហានេះលើកយោបល់ហើយមែនទែននៅក្នុងពន្ធនាគាររបស់យើងពិសេសនៅម៉ោង1នេះកន្លងទៅយើងក៏បានខិតខំដើម្បីនឹងបដោះបដាលវិជាជីវៈហើយស្ត្រីយើងដាក់នៅឡែកដាក់នៅឡែកមិនដាក់លោកលំជាមួយបរោះទេអញ្ចឹងយើងក៏តង់មើលនៅតាមពន្ធនាគារនៅតាមខេត្តដែរញែកស្ត្រីនិងបរោះហ្នឹងមិនឲ្យនៅជាមួយគ្នាទេបាទវាអាចប្របាក់បន្តិចប៉ុន្តែត្រូវតែធ្វើឲ្យបានត្រូវធ្វើបានព្រោះនឹងប្របាក់ណាស់ព្រោះឡងទៅយើងថាអ្នកគ្រឿងញៀនទៅដាក់ជាមួយអ្នកអត់ញៀនតែមានបត់ល្មើសអីមួយផ្សេងទៀតដល់គ្មានកន្លែងអញ្ចឹងទៅត្រូវដាក់ជាមួយគ្នាអញ្ចឹងអាអ្នកអត់ញៀននឹងវាខ្លាយទៅជាញៀនដែរហើយគូផ្សំយើងគ្រប់គ្រងបានដិតដល់ទៀតវាតកតងជូនអីតកតង
ាងក្រៅអីទៅលួចលាក់អីចឹងទៅបានអាគ្រឿងញៀនយកទៅជក់យកទៅអីខ្លះចឹងទៅបាទហ្នឹងយើងបានដោះស្រាយជាទូទៅគឺថាมันមានបញ្ហានឹងចោតដូចមុនទេអាចនៅមានមិនមែនអត់ទេបន្តិចទូចទូចបើប្រៀបធៀបពីមុនចឹងហើយគឺបញ្ហានេះយើងនឹងរួមគ្នាដើម្បីពិនិត្យបន្ថែមទៀតការកសាងសមត្ថភាពខ្ញុំបាននិយាយខាងលើហើយគឺថាមែនតើការកសាងសមត្ថភាពនេះមិនមែនតែក្នុងជួរស្ត្រីទេហើយមិនមែនតែស្ថាប័នណាមួយទេការកសាងសមត្ថភាពនេះគឺជាភារកិច្ចជាកិច្ចការយុទ្ធសាស្ត្ររបស់យើងទាំងអស់គ្នារបស់រដ្ឋាភិបាលរបស់ថ្នាក់ដឹកនាំក្រសួងស្ថាប័ននីមួយៗដោយយោងទៅតាមការវិវត្តការរីកចម្រើនការវិវត្តប្រែប្រួលនៃសង្គមប្រទេសជាតិរបស់យើងដូច្នេះគឺការកសាងសមត្ថភាពមិនចេះចប់មិនចេះហើយទេមិនចេះចប់ចេះហើយទេយើងកុំយល់ថាខ្ញុំបានរៀនហើយចប់សញ្ញាបត្រនេះហើយឃើញទេខ្ញុំបានរៀនបលិសហើយ4ខែប្រឡងជាប់ហើយតែរៀន4ខែហើយខ្ញុំមិនបាច់ទៅរៀនទៀតមិនមែនអញ្ចឹងទេមិនអញ្ចឹងទេចេញទៅធ្វើការមួយឆ្នាំឬ2ឆ្នាំទៅវិលទៅរៀនវិញពីព្រោះមានរឿងប្រភេទបាត់ល្មើសថ្មីថ្មីកើតឡើងអញ្ចឹងគឺវាអត់ចេះចប់ទេយ៉ាងណាមិញស្ត្រីក៏ដូចគ្នាយ៉ាងដែរបាទពោះយើងចាប់ផ្ដើមដំបូងគាត់ថាយើងដូរផ្នត់កំណត់បញ្ជ្រាបណាបញ្ជ្រាបធ្វើឲ្យវិជ្រាបណាបដូរផ្នត់កំណត់ឥឡូវយើងបដូរបានហើយណាសឹងតែទាំងស្រុងឯងបដូរបានហើយខិតខំលើកកម្ពស់តួនាទីស្ត្រីតែបើសិនណាជាធនធានមនុស្សនៅក្នុងជួរស្ត្រីមិនមានគ្រប់គ្រាន់ទេវាក៏លំបាកដែរវាលំបាកអាហ្នឹងឯងបញ្ហារឿងខិតខំធ្វើម៉េចដើម្បីនឹងកសាងធនធានអញ្ចឹងបានថាធនធានមនុស្សវាសំខាន់ណាស់ហើយនិយាយរួមថាទាំងបរិយទាំងស្ត្រីដូចគ្នាក្រសួងយើងក្រសួងដតីទៀតក៏ដូចគ្នាណាការបដិបដាការកសាងធនធានមនុស្សនេះចាំបាច់ណាស់ចាំបាច់ជៀសមិនផុតជៀសផុតគឺត្រូវតែមានការបដិបដាជាបន្តបន្តដែលបើមិនចឹងទេយើងតាមមិនទាន់ទេព្រោះការវិវត្តការប្រែប្រួលពីការហើយបច្ចេកវិទ្យាទំនើបសពថ្ងៃនេះយើងតាមមិនទាន់ទេអញ្ចឹងខ្ញុំលើកទឹកចិត្តហើយគាំទ្រណាស់ចំពោះបញ្ហាបដិបដាលធនធានមនុស្សនេះទាំងផ្នែកស៊ីវិលទាំងផ្នែកនគរបាលខ្ញុំត្រៀមខ្លួនដើម្បីនឹងជួយគ្រប់បែបយ៉ាងអស់លទ្ធភាពដើម្បីធ្វើម៉េចកសាងធនធានមនុស្សរបស់យើងហើយអគ្គនាយកដ្ឋាននីមួយៗរដ្ឋលេខាធិការទទួលបន្ទុកតាមថាអគ្គនាយកដ្ឋានតាមវិស័យជំនាញមួយមួយនោះអាហ្នឹងក៏គិតដូចគ្នាដែរយើងគិតដូចគ្នាដែរនឹងដើម្បីជួយបណ្ដោះបណ្ដាលដូចខ្ញុំបានលើកឡើងពេលសន្និបាតអញ្ចឹងថាឥឡូវ
ម្នាក់ម្នាក់រត់នាំគ្នាចង់ធ្វើអគ្គនាយកនេះអគ្គនាយកនោះឧទាហរណ៍ដូចអគ្គនាយកអគ្គអគ្គនាយកអញ្ចឹងអធិការកិច្ចណាប៉ុន្តែដល់រកជាសាច់ការមកមនុស្សគឺថាមានសមត្ថភាពធ្វើកិច្ចការអធិការកិច្ចវាមិនដឹងថាអធិការកិច្ចធ្វើអីផងធ្វើម៉េចអញ្ចឹងឲ្យទៅធ្វើម៉េចយើងធ្វើទទួលខុសត្រូវចំពោះដោយផ្ទាល់ចំពោះក្រសួងចំពោះរដ្ឋមន្ត្រីនឹងហ្មងទៅធ្វើកិច្ចនៃភាពជួយបើយើងអត់ចេះធ្វើអីផងធ្វើម៉េចមកដល់ឲ្យធ្វើនេះក៏ទាល់ធ្វើនោះក៏ទាល់អត់ចេញនេះអត់ចេញនោះអាហ្នឹងឯងដែលហៅថាយើងវាខ្វះធនធានមនុស្សខ្វះអ្នកចេះដឹងចឹងហើយខាងបុគ្គលិកក្តីហើយថ្នាក់ដឹកនាំតាមទទួលបន្ទុកហ្នឹងរដ្ឋខានគឺគូមើលបញ្ហានឹងដែរកុំឲ្យវាទាល់កន្លែងខ្លះវាទាល់ទាល់មកទាល់យ៉ាងម៉េចទាល់ចេះវាដោយមានទស្សនៈម្យ៉ាងយើងមិនបានចាប់អារម្មណ៍ទេតែម្យ៉ាងទៀតដូចចង្អៀតចង្អល់ឧទាហរណ៍អញ្ចឹងមិនបាច់ដូចថាមិនបាច់ដាក់ក្មេងៗមកទេគួរតែជ្រើសរើសនៅនេះនៅនោះអីចឹងទៅអ្នកចាស់ណាអីហូហាយចឹងទៅដល់តែពេលអ្នកនោះចូលនឹងវត្តអស់ទៅទៅរកក្មេងមកដាក់វាមិនបានទៅរកតែអ្នកណាមកដាក់មិនបានព្រោះក្មេងយើងអត់បានប្រុសម្ដាលផងវាទាល់ទៅអស់មនុស្សមានតែអានឹងដោយសារការចង្អៀតចង្អល់ក៏អាចថាបានដែរចង្អៀតចង្អល់ដែរមិនព្រមឬក៏មិនបានរវីរវល់ចាប់អារម្មណ៍ពីការកសាងធនធានមនុស្សបន្តវេននេះអត់បានគិតដល់រឿងហ្នឹងអត់បានគិតទេហើយមិនថាតែឋានៈក្រមជាតិទេកន្លងទៅយើងខ្ញុំរៀបចំអីក្រមភាសានេះបេក្ខភាពក្រមភាសាក្រមអីហ្នឹងអាហ្នឹងឃើញថាកន្លែងខ្លះវាទាល់ចឹងហ្នឹងឯងថាទាល់ប៉ុន្តែក្នុងអគ្គនាយកឋានរបស់យើងខ្លះហ្នឹងវាចង់ទាល់ដែរអានឹងកុំឲ្យវាអញ្ចឹងយើងត្រូវមានគំនិតមួយគឺថាកាលណាយើងអង្គុយប៉ុកនៅកន្លែងហ្នឹងទៅគិតថាងបើអត់ពីអញទៅអ្នកណាទទួលបានហ្នឹងកុំថាងអញឡើងមកហើយស្អីក៏អញអីអញអត់បានត្រៀមទុកមិនមែនទេភារកិច្ចរបស់យើងវាមានអញ្ចឹងចាត់ទុកជាភារកិច្ចអូខេហើយអ្នកប្រកែរត់ចុះឡើងហ្នឹងគឺថាអត់ទេអត់មានពិសោធន៍ទេមិនមែនដើម្បីបុព្វហេតុរួមផលប្រយោជន៍រួមប្រមាណទេសំទោសបើថាអ្នករត់របៀបហ្នឹងច្រើនណែលំអៀងទៅរកផលប្រយោជន៍ផ្ទាល់ហើយតែឃើញច្រឡោះអ្នកខ្លះទៀតយកអាបញ្ជីនឹងមកដឹងទាំងអស់ខេតណាប្រមាណអ្នកចូលនិវត្តណែអកញ្ញោឋានណាប្រមាណអ្នកចូលនិវត្តយកមកទាំងអស់ចាំមកយើងមិនបានចាំយងហើយបុគ្គលិកហ្នឹងក៏មិនសូវចាំបានឬក៏ចាំដែរមិនដឹងខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំវាមិនចាំអីអ្នកនេះដល់ចូលនិវត្តហើយអញ្ចឹងសុំចូលទៅជំនួសកន្លែងនោះបាទតែសួរទៅសួរថាបានមានបទពិសោធន៍អីតាក់ទងរឿងហ្នឹងអត់ទេអត់ទេនេះអញ្ចឹងដល់អញ្ចឹងទៅយើងសួរថាចុះប្រសិទ្ធភាពការងារទៅធ្វើមិនទៅយើងទទួលខុសត្រូវចំពោះប្រជាពលរដ្ឋចំពោះរដ្ឋាភិបាលធ្វើមិនអើបើយើងធ្វើមិនកើតអញ្ចឹងបើយើងធ្វើមិនកើតអានេះបញ្ហា
ចង់និយាយធនធានមនុស្សនេះវាបញ្ហាអញ្ចឹងជំនាន់យើងនេះយើងខំធ្វើពិបាកដៃមកទៅទេមករហូតដល់ពេលនេះចាត់ទុកថាខ្លាំងហើយវាខ្លាំងហើយក៏បាននិយាយទៅចោះថាថយក៏ថាអ្នកខ្លះតស៊ូនឹងការថាពួកនៅខាងក្នុងសិទ្ធិពួកអត់សមត្ថភាពប៉ុន្តែនៅខាងក្រៅដែរក៏ថាឯងកុំទៅឆ្ងល់ឯងកុំទៅឯងថាអញ្ចឹងខោខុសទៅទេហ្មងពួកឯងទេអត់មានសមត្ថភាពនោះអាពួកនោះវាធ្វើរាល់ថ្ងៃវាប្រពុករាល់ថ្ងៃអញ្ចឹងហើយវាមានពិសោធន៍វាមានការជិះដឹងជាងពួកឯងនេះគាត់ថានៅខាងហ្នឹងបានសញ្ញាបត្រមែនប៉ុន្តែអត់ទាន់បានធ្វើអីទេដល់មកអញ្ចឹងមែនអាហ្នឹងយើងពិសោធន៍ដែរហ្នឹងអញ្ចឹងទេគឺខ្ញុំសូមឲ្យគ្រប់ថ្នាក់ដឹកនាំយើងយកចិត្តទុកដាក់អាហ្នឹងបដោះបដាធនធានមនុស្សថាឲ្យវាមាននិរន្តរភាពអត់ពេលនេះទៅនោះអត់មនុស្សពលរដ្ឋប្រទេសជាតិរបស់យើងទាំងអស់គ្នាទាំងអស់គ្នាអញ្ចឹងហើយគឺយើងខិតខំធ្វើម៉េចដើម្បីកុំឲ្យថាបើអញឡើងមកកន្លែងនឹងហើយមានតែអញហ្នឹងហើយមិនបាច់គិតគូរនរណាទៀតទេអូទៅអញ្ចឹងវាមិនត្រូវវាមិនត្រូវទេត្រូវតែគិតហើយជាពិសេសគឺខំស្រូបយកក្មេងក្មេងទាំងស្ត្រីនិងបុរសនឹងមកបាទប្រឡែងវាចោលទៅឲ្យធ្វើនេះធ្វើនោះទៅអាដល់ហើយចាំយើងស្រង់យកមកវិញដណាធ្វើបានដណាធ្វើមិនបានតាមនឹងទៅអានឹងពិសោធន៍របស់ខ្ញុំទេតបរបស់ខ្ញុំគឺថាយើងប្រឡែងទៅហើយបដោះបដាទៅលត់ដំទៅរួចហើយយកមកប្រើវាយតម្លៃមិនសូវខុសទេតែខុសទេប៉ិនមកថារត់ពីនេះរត់ពីនោះមកខ្ញុំមិនសូវវាយតម្លៃកើតទេខ្ញុំមិនសូវចេះវាយតម្លៃទេហ្នឹងហើយអញ្ចឹងហើយបានតែខ្ញុំថារឿងតែងតាំងមនុស្សបើសិនអន្តរាគមច្រើនគឺលាយច្រើនហ្មងបាទឲ្យតែមានអន្តរាគមច្រើនពីព្រោះនៅឯណាទេដល់មើលឃើញអាលីសនោះអ្នកនេះចូលរវត្តផ្លុកមកហើយសុំទៅទៅនេះសុំទៅនោះដល់អញ្ចឹងអាអ្នកទទួលខុសត្រូវនឹងវាចង់វែងណែមិនឲ្យទៅខ្លាចមិនសុបាយចិត្តឲ្យទៅថាធ្វើវាមិនបានហើយវាមានមកកណោហើយរឿងហ្នឹងមិនមែនអត់ទេបាទខ្ញុំនិយាយទៅមានមកកណោហើយមិនឲ្យទាំងជាអន្តរាគមមកហើយបើមិនឲ្យវាមិនកើតតែបើឥឡូវឲ្យអន្តរាគមមកបើខាងស៊ីវិលចាមកខាងស៊ីវិលឲ្យຕົកពិនិត្យមើលទៅខាងបលិសចាទៅខាងបលិសឲ្យពិនិត្យមើលបានតែខ្ញុំចាមកឯកភាពទេឲ្យចាមកពិនិត្យទេតែថាអត់ទៅយកចំណាហ្នឹងទៅថាអូខ្ញុំឯកភាពវាមិនមែនអញ្ចឹងទេពួកគ្នាមិនដឹងផងទេលើកទឹកចិត្តដែរអ្នកណាក៏ដោយអត់មានរឹសមុខទេអត់មានរឹសមុខទេឲ្យតែល្អឲ្យតែធ្វើការបានសំខាន់ដល់នោះឯងខ្ញុំអត់ចេះរើសអើងថាមកពីត្នេះមកពីត្នោះអីទេមិនអញ្ចឹងឯងឲ្យវាត្រឹមត្រូវតាមគោលការណ៍ត្រឹមត្រូវតាមច្បាប់មានសមត្ថភាពមានអីអាហ្នឹងគឺខ្ញុំលើកទឹកចិត្តឯងលើកទឹកចិត្តដើម្បីធ្វើការនេះបញ្ហាអញ្ចឹងអញ្ចឹងអង្គភាពមួយមួយខ្ញុំស្នើអញ្ចឹងថាខិតខំដើម្បីកសាងធនធានមនុស្សរបស់ខ្លួនពលយើងជាស្ថាប័នជំនាញជាស្ថាប័នជំនាញមិនមែនអ្នកនយោបាយមកដឹកនាំមកឆៅហើយរួចហើយ
ឆ្នះឆ្នោតនៅដឹកនាំទៀតបើចាញ់ឆ្នោតទេអត់បានដឹកនាំទេអាហ្នឹងរឿងមួយផ្សេងអ្នកនយោបាយទេអាហ្នឹងក៏ប៉ុន្តែអ្នកដែលដឹកនាំជំនាញជំនាញការងារហ្នឹងវាត្រូវវាតែប្រកាន់ថាយើងឡើងមកវាត្រូវតែរៀបចំអាកិច្ចការជំនាញរបស់យើងនេះឲ្យវាមាននិរន្តរភាពគេថាមុខងារសាធារណៈមន្ត្រីមុខងារសាធារណៈបើទោះបីថាពេលណាក៏ដោយការងារហ្នឹងវាមានហូរហែមកអញ្ចឹងទៅស្រាវជ្រាវបញ្ហានេះបញ្ហានោះវាមានទាំងអស់មកចឹងជាទុនប្រៀបដូចជាទុនមួយសម្រាប់ប្រើប្រាស់ទៅអនាគតរបស់ប្រទេសជាតិយើងអញ្ចឹងលើវិស័យអីមួយឧទាហរណ៍អញ្ចឹងអតសញ្ញាណកម្មឧទាហរណ៍អញ្ចឹងអតសញ្ញាណកម្មអាតកតងនឹងរឿងសបុត្រអាពាហ៍ពិពាហ៍អត្រានគរឋានហើយតសញ្ញាណបានឬមួយចុះបញ្ជីស្នាក់នៅបានគ្រួសារបានអីទាំងអស់ហ្នឹងអាហ្នឹងឯងជាកិច្ចការជំនាញរបស់យើងដែលយើងត្រូវតែធ្វើម៉េចឲ្យវាមាននិរន្តរភាពរបស់វាមិនមែនថាមកគឺថាគាត់តែមកបានទូរនីតិអញ្ចឹងទៅបានមុខបានមាត់អញ្ចឹងទៅហើយទុកការងារហ្នឹងយ៉ាងម៉េចក៏ទៅតាមដំណើរមិនមែនអញ្ចឹងឯងក៏បានក៏ដូចគ្នាអញ្ចឹងដែរធ្វើតាមវិជ្ជាជីវៈរបស់យើងវិជ្ជាជីវៈរបស់យើងហើយតាមច្បាប់មកតាមច្បាប់ពោះបើកាលណាយើងមិនអនុវត្តច្បាប់ទេវាងាយណាស់វាងាយឆ្លាតណាស់ងាយខុសបាទចឹងហើយបាននៅក្នុងច្បាប់របស់យើងវាមានច្បាប់ប្រហែលណាខ្ញុំនិយាយហើយច្បាប់ដូចជា5បាទនិយាយពីរឿងមន្ត្រីរាជការហ្នឹងទាំងកងទ័ពទាំងតុលាការទាំងមន្ត្រីរាជការស៊ីវិលនគរបាលរបស់គេនិយាយពាក្យថាជាមន្ត្រីសាធារណៈមន្ត្រីកាន់មុខងារសាធារណៈបាទហើយត្រូវតែធ្វើម៉េចឲ្យមុខងាររបស់ខ្លួនហ្នឹងមុខងារជំនាញជាការជំនាញរបស់ខ្លួនហ្នឹងវាមាននិរន្តរភាពបាទនេះខ្ញុំចង់និយាយពីរឿងធនធានមនុស្សឯងធនធានមនុស្សយើងហ្នឹងគឺថាយើងខិតខំដើម្បីកសាងបញ្ហាប្រឈមយើងនៅមានមិនមែនអត់ទេសួងងាប់ទៅបញ្ហាធនធានមនុស្សនេះទោះបីថាយើងបានធ្វើប៉ុណ្ណឹងក៏ដោយក៏ប៉ុន្តែសុំមេត្តាកុំស្កប់ស្កល់ទៅតទៀតដើម្បីទុកស្នាដៃជូនជាតិស្នាដៃដល់កូនចៅចំនួនក្រោយយើងកុំឲ្យថាយើងចំនួននឹងសម័យនឹងរដ្ឋមន្ត្រីលោកណាហើយអគ្គនាយកលោកណាទៅធ្វើការងារបានអីខ្លះដល់មករកបានដៃទៅទេអត់មានអីចាប់ដើមអូបន្ទោសគ្នាមកពីណានោះវាមុនអត់ធ្វើអីទៅទេខ្ញុំចាប់ដើមធ្វើណែអានឹងកុំឲ្យវាមានអញ្ចឹងមាននិរន្តរភាពទុកស្នាដៃទុកស្នាដៃអានឹងបបហេតុយើងទាំងអស់គ្នាអញ្ចឹងហើយក្រៅពីនឹងទេថាទោះបីទាំងស្ត្រីនិងបុរសយើងបន្តរួមគ្នាហ្នឹងគឺបាននិយាយគ្នាច្រើនហើយគឺថាលើកកម្ពស់ការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋឲ្យបានល្អប្រសើរទាំងជាបុរសជាស្ត្រីជាបុរសក្មេងចាស់អីជាដើមនេះហើយក្នុងន័យនឹងហើយបានជាយើងកំពុងតែខិតខំកំណែតម្រង់បាទវិមជ្ឈការវិសាមជ្ឈការនេះដែលមកដល់ពេលនេះវា
ជិតដល់គេថាជិតដល់ផែនការបញ្ចប់ផែនការជារយៈពេល10ឆ្នាំហើយនៅសល់តែ2020បានន័យថា2019 2020យើងបញ្ចប់ហើយក្នុងនោះក៏មានកិច្ចការដូចថា gender ដែរនយោបាយកំណែតម្រង់នេះហើយនឹងសូមឲ្យបន្តបាននិលេខានិការដ្ឋានកោជោបកិច្ចយុឋានរដ្ឋបាលសួរមហាផ្ទៃនិងអង្គភាពពាក់ព័ន្ធទៅទៀតរួមគ្នាដើម្បីប្រមាលមើលថាក្រោយឆ្នាំ2020យើងធ្វើអីទៀតធ្វើអីទៀតនេះគឺថាជាការពង្រឹងការគ្រប់គ្រងកិច្ចការមុខងារសាធារណៈនៅក្នុងផ្ទៃក្នុងប្រទេសរបស់យើងនេះឲ្យវាមានថានិរន្តរភាពហើយមានការអភិវឌ្ឍមានការរីកចម្រើនជាពិសេសគឺថាគឺម៉េចគឺផ្ដល់សិទ្ធបាទផ្ដល់សិទ្ធជូនរដ្ឋបាលថ្នាក់កម្ពុជាផ្ដល់ឱកាសជូនប្រជាពលរដ្ឋនៅមូលដ្ឋានគាត់បានចូលរួមក្នុងការលើកស្ទួយជីវភាពរបស់គាត់ហើយទន្ទឹមនេះគឺថាកាត់បន្ថយភាពក្រីក្រដូចយើងធ្លាប់បាននិយាយហើយក៏ដូចជាការពង្រឹងនៅលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅក្នុងមូលដ្ឋាននេះឲ្យកាន់តែរឹងមាំនេះក្នុងគោលដៅនៃកំណែទម្រង់របស់យើងអញ្ចឹងយើងនៅតែបន្តហើយខ្ញុំក្រៅពីនេះមិនមានអីទៀតទេគឺសូមផ្ញើក្តីសង្ឃឹមដល់ក្រុមការងារ gender ដែលដឹកនាំដោយលោកទាវជួនឯងបន្តពិនិត្យដោះស្រាយនៅបញ្ហាប្រឈមដែលបានលើកឡើងនៅក្នុងរបាយការណ៍នេះប៉ិនរបាយការណ៍នេះខ្ញុំសូមតិចទៀនអញ្ចេះអ្នកដសេនឹងប៉កែដសេពីព្រោះខ្ញុំមើលវាមិនយល់សុំសរសេរខ្ញុំរៀនសរសេរធ្វើម៉េចរៀនឲ្យសរសេរពាក្យសាមញ្ញខ្លីៗឆាប់យល់តើសរសេរវាលងលូចពេកថែមថយចុះឡើងខ្ញុំមើលមិនយល់ទេសម្រាប់ខ្ញុំឯអ្នកដែលគេអ្នកចេះដឹងគេយល់ហើយបើខ្ញុំវាថាអញ្ចឹងចុះពិបាកយល់មិនដឹងចង់គាត់ថាម៉េចមើលមកឃ្លាមកឃ្លាទម្រាំមើលពីរបីដងថាអីគាត់ចង់ថាម៉េចអាហ្នឹងបញ្ហាប្រឈមនេះអញ្ចឹងបញ្ហាប្រឈមឯលើមូលដ្ឋានទិន្នន័យដែលប្រមូលបានកម្លាត gender ក្នុងរចនាសម្ព័ន្ធនៅថ្នាក់រចនាសម្ព័ន្ធគ្រប់ថ្នាក់នៅមានទំហំធំនៅឡើយអត់អីទេយល់ដូច្នេះមន្ត្រីជាស្ត្រីនៅតែជាអន្តភាពក្នុងការជ្រើសរើសក្របខ័ណ្ឌថ្មីចុះបងមន្ត្រីឯងទៅជ្រើសរើសក្របខ័ណ្ឌថ្មីអីទៀតខ្ញុំចង់និយាយយ៉ាងហ្នឹងសេនឹងគឺមិនដឹងថាមានន័យយ៉ាងម៉េចមន្ត្រីជាស្ត្រីនៅតែជាអន្តភាពក្នុងការជ្រើសរើសក្របខ័ណ្ឌថ្មីចុះបើគាត់ជាមន្ត្រីហើយមិនក្របខ័ណ្ឌទៅរើសអីក្របខ័ណ្ឌថ្មីទៀតណានឹងពិនិត្យលើសមត្ថភាពការងារចំណេះដឹងនិងបទពិសោធន៍ដើម្បីតម្លើងឋានៈទូនទីគឺចង់និយាយអញ្ចឹងចង់និយាយថាការជ្រើសរើសស្ត្រីនឹងនៅតែជាកិច្ចការអន្តភាពអានឹងមួយនៃនឹងណាដែលខ្ញុំយល់ប៉ុន្តែមិនមែនមន្ត្រីទេពោលថាមន្ត្រីវាទាល់តែអ្នកនងចូលក្របខ័ណ្ឌហើយបាទ
បើមន្ត្រីរដ្ឋអានឹងបើមន្ត្រី NGO ទៅអីខ្ញុំមិនដឹងទេប៉ុន្តែបើយើងនិយាយនេះគឺចង់និយាយថាមន្ត្រីក្របខណ្ឌរដ្ឋដែរអញ្ចឹងការជ្រើសរើសស្ត្រីនេះនៅតែជាអន្តភាពបានន័យថាយើងផ្ដល់អន្តភាពទៅលើការជ្រើសរើសក្របខណ្ឌជាស្ត្រីអញ្ចឹងហ៎បាទនឹងមួយទៅហើយទី2ចង់និយាយថាការពិនិត្យសមត្ថភាពការងារចំណេះដឹងនិងបទពិសោធន៍ដើម្បីតម្លើងឋានៈនឹងជាកិច្ចការមួយទៀតបាទទី1ការជ្រើសរើសហើយទី2គឺការពិនិត្យសមត្ថភាពបទពិសោធន៍អីដើម្បីយើងតែងតាំងយើងផ្ដល់តួនាទីឲ្យគាត់អាហ្នឹងទាំងអស់ហ្នឹងនៅតែជាបញ្ហាគាត់ចង់និយាយអញ្ចឹងឯងតាមមើលហ្នឹងប៉ុន្តែគាត់របៀបសរសេរទៅវាមើលទៅវាបាក់យល់បាក់យល់អង្គភាពមួយចំនួនមិនទាន់យល់ច្បាស់អំពីសារៈសំខាន់នៃការបញ្ជាជេនដ័រអីដូចមិនអត់ថាយល់មិនច្បាស់ក៏ថាបានទេប៉ុន្តែអង្គភាពណាខ្លះដែលមិនទាន់យល់សម្រាប់វិស័យខ្លួនដោយនៅតែមិនទាន់គ្រប់គ្រងនិងមិនទាន់សហការនឹងផ្ដល់ឱកាសឲ្យក្រុមការងារទទួលបានការពិគ្រោះយោបល់ឬទិន្នន័យឬឱកាសក្នុងការពង្រឹងការងារ gender របស់ក្រសួងនៅឡើយអានឹងមិនដឹងយ៉ាងម៉េចបណ្ដាអង្គភាពណាដែលមិនទាន់យល់បាទហើយរួចហើយមិនទាន់បកលក្ខណៈសម្បត្តិឲ្យក្រុមការងារ gender នឹងបានសហការឬក៏ថាផ្ដល់ព័ត៌មានមកអីគាត់ហើយយើងអានឹងសូមឲ្យអង្គភាពណាដែលមានការពាក់ព័ន្ធនោះយកចិត្តទុកដាក់អានឹងហើយការធ្វើសកម្មភាពទាំងនៅថ្នាក់ជាតិថ្នាក់ក្រោមជាតិមិនទាន់ឆ្លើយតបនឹងទំហំនៃសេចក្តីត្រូវការជាក់ស្ដែងសម្រាប់ឲ្យមានសមាសឲ្យមានសមភាពនិងសមធម៌នៅឡើយអានឹងខ្ញុំអត់យល់ការធ្វើសកម្មភាពទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិមិនទាន់ឆ្លើយតបទៅនឹងទំហំនៃសេចក្តីត្រូវការជាក់ស្ដែងសម្រាប់ឲ្យមានសមភាពនិងសមធម៌ gender នៅឡើយខ្ញុំមិនយល់អានឹងមិនយល់ថាចង់និយាយថាម៉េចហើយអ្នកណាហើយរឿងនេះវាយ៉ាងម៉េចអញ្ចឹងឲ្យសុំឲ្យលោកជំទាវជួយឯងគឺថាដឹកនាំការងារនេះតទៅទៀតខ្វះចាយខ្វះការចូលរួមនិងកិច្ចសហការពីបណ្ដាដៃគូពាក់ព័ន្ធអានឹងយល់បាទដៃគូពាក់ព័ន្ធនឹងវាទូលាយជាតិអន្តរជាតិក៏មានដែរវិសាលភាពនៃរបបសន្តិសុខសង្គមមិនទាន់គ្របដណ្ដប់សម្រាប់ស្ត្រីជាមន្ត្រីរាជការទូទៅស្ត្រីមួយចំនួននៅមិនទាន់មើលឃើញពីគុណវិបត្តិរបស់ខ្លួននិងមិនព្យាយាមកែលម្អមិនទាន់ជំនះបាននៅភាពទន់ខ្សោយឬមិនមានលទ្ធភាពនិងសមត្ថភាពក្នុងការជំនះឧបសគ្គទាំងនោះដែលនាំឲ្យខាតបង់ឱកាសគ្រប់គ្រងនិងជំនឿទុកចិត្តពីមជ្ឈដ្ឋាននានានឹងសិតជាបញ្ហាខ្ញុំថាទុកជូនលោកទាវជូនអីចោះដើម្បីគាត់ដឹកនាំធ្វើការងារនេះដើម្បីជំរះមន្ទិលសង្ស័យឬមួយក៏បញ្ហាអីខ្វះដៃគូអីអាហ្នឹងឥឡូវខ្វះដៃគូមក
ខ្វះការចូលរួមនៅកិច្ចសហការពីបណ្ដាដៃគូពាក់ព័ន្ធដៃគូណាឥឡូវនេះដៃគូអន្តរជាតិឬដៃគូខាងក្នុងណានឹងសូមឲ្យមើលហើយមិញលោកទាវរដ្ឋមន្ត្រីអង្គថាវីលោកបានបញ្ជាក់ហើយគឺថាយើងមានក្រុមការងារខមមីតឬមានអីណាហោហាយយើងមានដៃគូមកកណោតាអរហូតដល់ថាអាមេរិកបានវាយតម្លៃយើង3ឆ្នាំយកគ្នាជាលំដាប់ប្រទេសលេខ2ណាក្នុងការប្រឆាំងការជួញដូរមនុស្សជាពិសេសគឺស្ត្រីដែរក្នុងនោះនោះក៏ចាត់ទុកជាដៃគូមួយដែរជាដៃគូមួយដែរអានោះវាបញ្ហាឬក៏ដៃគូណាផ្សេងទៀតខ្ញុំមិនដឹងទេអញ្ចឹងឲ្យសូមឲ្យលោកទៀវជួយមិនឯងដើម្បីនឹងបន្តធ្វើការងារនេះតទៅទៀតខ្ញុំគ្រប់ត្រឲ្យចាំតែគ្រប់ត្រនិងលើកទឹកចិត្តដើម្បីធ្វើម៉េចឲ្យការងារបញ្ជ្រាប gender និងការងារសមធម៌ស្ត្រីបុរសនេះគឺលើកទឹកចិត្តគ្រប់ពេលវេលាអរគុណណាស់ហើយចុងបញ្ចប់នេះខ្ញុំសូមយកឱកាសនេះដើម្បីជូនពរដល់គណៈធិបតីឯកឧត្តមលោកជំទាវអស់លោកលោកស្រីទាំងអស់សូមជួបប្រទះនៅក្តីសុខក្តីចម្រើនទទួលបានជោគជ័យក្នុងគ្រប់ភារកិច្ចសូមអរគុណ